Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ជាបាក់សាបាសៃក្លាសៃតម្រៃស្វាកំពឹងកំបីក្រៅពួកទៀតហើយនៅលើរូបក៏យើងចម្លងចេញពីរូបអសរៈគេដល់រៃពីដូនតាប្រកាសបាយគុណរបស់តាក្បាយបង្កប់សិលសាស្ត្រវប្បធម៌សិល្បៈមានដូចជាអ្នកក្នុងរបាំប្រជាប្រិយរងមុខរងក្បាច់រងលោករងគេរងព្រះសារបានតាមលៀវតលុកព្រឹកតាមជោគកំពឹងតាមអតី